ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើចាហួយខ្នុរចាតើបងប្អូនណាធ្លាប់ញ៉ាំចាហួយខ្នុរនេះខ្លះមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Subscribe ដល់ Channel របស់នាងខ្ញុំដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតចាសូមបងប្អូនមើលគ្រឿងផ្សំនៅពេលនេះគឺនាងខ្ញុំចែកចេញជា2ប្រភេទដោយសារនាងខ្ញុំចាក់ចាហួយជា2ស្រទាប់ចាបងប្អូនអាច stop វីដេអូមើលដើម្បីមើលគ្រឿងផ្សំឲ្យបានច្បាស់គ្រាន់តែនាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាចំពោះជាតិស្ករដែលនាងខ្ញុំប្រើសម្រាប់ធ្វើចាហួយខ្នុរនេះគឺមិនសូវផ្អែមទេចាបើសិនជាបងប្អូនអ្នកដែលចូលចិត្តផ្អែមបងប្អូនអាចបន្ថែមបរិមាណស្ករបន្ថែមទៀតបានចាខ្នុរមុននឹងធ្វើនោះគឺយើងបានលាងសម្អាតទឹកស្អាតរួចហើយបានយកមកបកគ្រាប់វាចេញហើយយកសាច់ហាន់ជាចំណិតតូចដើម្បីយកមកស្ងោរជាមួយនឹងចាហួយចំពោះខ្នុរនេះក្រៅពីកាត់ជាដុំល្អិតតូចបងប្អូនអាចហាន់ជាសរសៃវែងឬក៏កាត់ជារាងទម្រង់ផ្កាអាស្រ័យទៅតាមចំណង់ចំណូលចិត្តឬក៏ការកែច្នៃបន្ថែមរបស់បងប្អូនចាគឺដូចនៅពេលនេះគឺខ្ញុំមានពុំកាត់ជារាងផ្កាដើម្បីយកមកកាត់ខ្នុរទុកសម្រាប់លម្អនៅផ្ទៃខាងមុខនៃចាហួយតើបងប្អូនធ្លាប់ញ៉ាំចាហួយខ្នុរនៅដែរទេចាវាពិតជាមានរសជាតិឈ្ងុយមែនតែនហើយឆ្ងាញ់ទៀតឈ្ងុយពីទី1ខ្ទិះដូងដែលយើងប្រើទី2គឺឈ្ងុយចេញពីក្លិនហើយនឹងសាច់ខ្នុរនឹងតែម្ដងចាគ្រឿងផ្សំយើងបានត្រៀមរួចរាល់ហើយនៅពេលនេះគឺយើងចាប់ផ្ដើមលាយគ្រឿងដើម្បីដាក់ស្ងោរចាហួយតែម្ដងគឺនេះខ្ញុំចាក់គ្រឿងផ្សំទាំងអស់ចូលមានដូចជាទឹកអំបិលស្ករហើយនិងម្សៅចាហួយកូរឲ្យរលាយឲ្យសព្វហើយចាំយកទៅដាក់ដាំស្ងោរលើភ្លើងនាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាបរិមាណស្ករដែលនាងខ្ញុំប្រើសម្រាប់ធ្វើចាហួយនេះតែ70ក្រាមសម្រាប់ចាហួយដែលមានទឹក600មីលីលីត្រហ្នឹងគឺមិនសូវជាផ្អែមទេចាគឺផ្អែមតិចមែនតើដូច្នេះបើសិនជាបងប្អូនអ្នកដែលចូលចិត្តផ្អែមឬក៏ចង់បានរសជាតិកាន់តែផ្អែមជាងនេះបងប្អូនអាចបន្ថែមស្ករបន្ថែមទៀតបានចាទឹកល្បាយម្សៅចាហួយដែលបានកូរសព្វហើយគឺនាងខ្ញុំយកមកដាំដោយប្រើរយៈពេលចន្លោះពី10ទៅ15នាទីដាំហើយយើងកូរនៅលើចង្ក្រានរហូតចាជៀសវាងនៅពេលដែលទឹកនឹងវាពុះហើយវាផុលឡើងមកលើដូច្នេះគឺយើងត្រូវតែកូរវាជារហូតជាដរាបមកបើសិនជាមានពពុះគឺយើងដួសពពុះចេញទៅចាចំពោះខ្នុរគឺនេះខ្ញុំចាក់ក្រោយគេទេហើយទុកវាតែមួយរំពុះទៀតបិទភ្លើងជាការស្រេចហើយបានលើកយកមកចាក់នៅក្នុងពុម្ពឬក៏កាធុនដើម្បីឲ្យល្បាយចាហួយរបស់នេះខ្ញុំឆាប់ចុះត្រជាក់ហើយនឹងឆាប់កកគឺនេះខ្ញុំយកថាសដែលយើងចាក់ចាហួយនឹងដាក់ត្រាំនៅក្នុងទឹកចាដាក់ត្រាំនៅក្នុងទឹកការធ្វើបែបនេះគឺវាឆាប់ធ្វើឲ្យល្បាយចាហួយរបស់យើងនឹងកកឬក៏ត្រជាក់លឿនបើសិនជាបងប្អូនមិនចង់ដាក់អញ្ចឹងក៏បានដែរបងប្អូនអាចក្រោយពីចាក់ល្បាយចាហួយរួចហើយបងប្អូនអាចយកទៅដាក់នៅក្នុងទូទឹកកកក៏បានដែរចាហួយស្រទាប់ទី1របស់នាងខ្ញុំបានចាក់រួចរាល់ហើយដូច្នេះនាងខ្ញុំទុកមួយលើសិនជំហានបន្ទាប់គឺនាងខ្ញុំចាប់ផ្ដើមរៀបចំល្បាយសម្រាប់ចាក់ចាហួយស្រទាប់ទី2ចាបញ្ជាក់ជូនបងប្អូនថាស្រទាប់ទី1នេះគឺនាងខ្ញុំប្រើតែទឹកសុទ្ធទេលាយជាមួយនឹងខ្នុរចាចំពោះឯស្រទាប់ទី2គឺនាងខ្ញុំប្រើខ្ទិះដូងសុទ្ធតែម្ដងវិញចាគឺនាងខ្ញុំចាក់ឆ្លាស់គ្នាដើម្បីឲ្យចាហួយរបស់នាងខ្ញុំនោះមានសោភ័ណភាពហើយនឹងមានក្លិនឈ្ងុយចាសម្រាប់ការចាក់ចាហួយនេះបងប្អូនមិនបាច់ធ្វើតាមដូចនាងខ្ញុំទាំងស្រុងក៏បានដែរបងប្អូនអាចច្នៃទៅតាមកំណត់ច្នៃប្រឌិតរបស់បងប្អូនបន្ថែមទៀតក៏បានដែរចានាងខ្ញុំមានពុម្ពស៊ីលីកូនមានរាងផ្កាមួយចំនួនក៏នាងខ្ញុំយកមកដាក់មកហើយនៅពេលដែលចាក់ចាហួយប្រភេទខ្ទិះដូងរួចហើយគឺនាងខ្ញុំរោយសាច់ខ្នុរដែលបានកាត់ដុំល្អិតតូចហ្នឹងពីលើចាគ្រាន់តែជាការច្នៃប្រឌិតតែប៉ុណ្ណោះចំណែកឯទឹកល្បាយចាហួយមួយចំនួនទៀតគឺនាងខ្ញុំយកទៅចាក់នៅក្នុងថាសកែវរបស់នាងខ្ញុំរួចហើយផ្ទៃមុខចាហួយផ្នែកខាងលើនោះគឺនាងខ្ញុំទម្លាក់សាច់ខ្នុរដែលនាងខ្ញុំបានកាត់ជារាងផ្កាហ្នឹងដាក់ពីលើចាបន្ទាប់មកគឺយើងទុកឲ្យកកទៅ
ចាំយើងបកឬក៏កាត់ចំហុយដាក់នៅក្នុងចានចាចំហុយរបស់នេះខ្ញុំនៅពេលនេះគឺបានកកហើយនឹងត្រជាក់ល្អហើយដូច្នេះនេះខ្ញុំនឹងដោះចំហុយហ្នឹងចេញពីថាហើយដើម្បីកាត់ជាដុំដើម្បីឲ្យចំហុយរបស់យើងនឹងកាន់តែមានឲ្យជារសឆ្ងាញ់បន្ថែមទៀតហ្នឹងបងប្អូនអាចយកចំហុយដែលបានកករួចហើយយកទៅក្លាសេនៅក្នុងទូទឹកកកឬក៏ក្នុងធុងទឹកកកទៅវានឹងធ្វើឲ្យចំហុយរបស់យើងនឹងកាន់តែមានរសជាតិឆ្ងាញ់យ៉ាងពិសាចាឃើញថាស្រួលហើយងាយមែនទែនការធ្វើចំហុយខ្នុរនេះចាបើសិនជាបងប្អូនដែលមិនធ្លាប់បានញ៉ាំឬក៏មិនធ្លាប់បានសាកល្បងនៅឡើយសូមបងប្អូនសាកល្បងនេះខ្ញុំសូមធានាថាពិតជាមានរសជាតិឆ្ងាញ់មែនទែនចាបងប្អូនមើលចំហុយដែលនេះខ្ញុំបានចាក់រួចហើយនេះខ្ញុំកាត់ទៅគឺឃើញមានសម្រស់វាស្អាតម្យ៉ាងដែរដោយយើងចាក់មាន2ស្រទាប់ហើយដោយដាក់ឆ្លាស់គ្នាទៅឃើញស្អាតម្យ៉ាងដែរតាចាមួយរយៈនេះនៅក្នុង channel របស់នេះខ្ញុំមិនសូវបានជាផុសវីដេអូនៃការធ្វើមុខម្ហូបជូនបងប្អូនឲ្យបានច្រើនដូចពីមុនទេដោយសារនាងខ្ញុំមានធុរៈនៅក្នុងគ្រួសារហើយក៏មានការរវល់ដែរចាដូច្នេះក៏សូមអភ័យទោសចំពោះបងប្អូនដែលបានរងចាំឬក៏ comment សំណុំពរនៅមុខម្ហូបមួយចំនួនដល់នាងខ្ញុំផងដែរសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់នៅពេលនេះចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីពី Channel របស់នាងខ្ញុំនៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា